មានការជឿគោរពលើព្រះសង្ឃធុដងជាទេវតាដដីលោកខំវាសនាចមកថាជាទេវតារកដីទៅវិញ អីយ៉ាបាទយ៉ាងណាចេះប្រិមត្តយើងបាទតកតងទៅនឹងព័ត៌មានពុកម៉ែបងប្អូនយើងស្គាល់លោកខំវាសនាហើយបាទយើងអាចចាត់ទុកថាគាត់គឺជាមនុស្សកំពូលទេសក៏បានដែរព្រោះថារឿងអ្វីៗនឹងគឺគាត់បាទមិនដាល់ថាត្រូវចិត្តគាត់ម្ដងណាទេអរគុណតើលោកយើងលំអិតនៅព័ត៌មានបាទនេះទាំងអស់គ្នា លោកខំវិស្នាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហៅកាត់ថាបាអិលឌីភីដែលបានតាំងខ្លួនជាព្រមរក្សាលោកនិងបានប្រកាសបាទឈប់ធ្វើនយោបាយគិតតែរឿងពន្យល់ធម៌ដល់សាវករបស់ខ្លួននៅក្នុងចំការនាភ្នំគូលែននោះបានថ្លែងចំអឲ្យព្រះសង្ឃធុដងព្រះធម្មវរវិស័យបច្ច័ននីដែលពុទ្ធបរិស័ទផ្អើលជឿភ្លុកទឹកភ្លុកដីថាជាលោកអើសួងទី២ឬក៏ជាទេវតាដដីនោះ តែលោកខំវិស្នាចោទលោកថាគឺជាទេវតារកដីទៅវិញគូបញ្ជាក់ផងដែលថាការថ្លែងចំអករបស់លោកខំវិស្នាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលបានតាំងខ្លួនជាព្រមរក្សាលោកខាងលើនេះបានធ្វើឡើងស្របពេលដែលមានព័ត៌មានច្បាស់ការថាព្រះអង្គធុដងព្រះធម្មវរវិស័យច័ន្ទមុនីព្រះរាជាគណៈកិត្តិយសព្រះចៅអធិការវត្តនៅខេត្តកំពង់ឆ្នាំងដែលពុទ្ធបរិស័ទផ្អើលជឿថាជាលោកអើសួងទី២នោះ ឬក៏ជាទេវតាដដីនាំគ្នាផ្អើលទៅថ្វាយបង្គំសុំពរជ័យភ្លុកទឹកភ្លុកដីនោះបាននិមន្តមកសម្ដែងព្រះធម៌នៅវត្តអន្តពបុរីអង្គរខាងជើងដែលស្ថិតនៅខាងជើងប្រាសាទអង្គរវត្តនៅថ្ងៃអាទិត្យបាទទី23ខែតុលាឆ្នាំ2023កន្លងទៅនេះប្រិមត្តបាយយល់យ៉ាងណាដែរជាមួយនឹងការរិះគន់របស់លោកខំវិស្នាដែលបានចោទលោកថាគឺជា ទេវតារកដីពុកម៉ែបងប្អូនប្រិមត្តយើងបានជ្រាបហើយថាព្រះអង្គច័ន្ទមុនីគឺជាព្រះអង្គមួយរូបដែលកំពុងតែមានការបាក់គ្រប់តរឬក៏ស្រឡាញ់ចូលចិត្តពីពុទ្ធបរិស័ទនិងមានជំនឿជឿគ្រប់ខ្លាំងមែនទែនហើយបាទសុកស្រាប់តែមកឌីលព្រះអង្គបែបនេះបងប្អូនបាទយល់យ៉ាងណាដែរចំពោះទង្វើបែបនេះបាទអរគុណប្រសិនបាទជាមានជាមតិឬក៏យោបល់អ្វីមួយអាចបញ្ចេញមតិនៅបាទខាងក្រោមវីដេអូនេះទាំងអស់គ្នា